សួស្តីថ្ងៃនេះខ្ញុំមានពីរវិធីធ្វើស៊ុបតៅគួរជាមួយនឹងសាច់ជ្រូកចិញ្ច្រាំយើងមានតៅគួរផ្សិតម្ជុលខ្ទឹមសម្សៅស៊ុបម្រេចអំបិលទឹកស៊ីអ៊ីវប្រេងខ្យងស្ករសសាច់ជ្រូកយើងយកអាសាច់ស្មាមុខចិញ្ច្រាំវាឲ្យម៉ត់ហើយនឹងស្លឹកកឆាយយើងស្រុះទឹកក្តៅវាបន្តិចទៅសិនយើងយកវាមកចងជាមួយតាគួរហើយមានឆៃថាវដើមខ្ទឹមធំអានដើមបច្ឆាងហ្នឹងទុកដាក់វាពីលើដំបូងយើងសាច់ជ្រូកចិញ្ច្រាំហើយឯងអានេះឆៃថាវយើងកាត់វាកង់កង់ដាក់វាស្ងោរជាមួយទឹកមុនដើម្បីវាចេញជាតិយើងដាំទឹកឲ្យពុះដាក់ចិត្តាចូលមុនគេដាក់ចិត្តថាឲ្យវាឆ្អិនឲ្យវាចេញជាតិសិនតបមកយើងលាយគ្រឿងជាមួយនឹងសាច់ជ្រូកចិញ្ច្រាំមានស្ករសកន្លះស្លាបព្រាមួយចុងស្លាបព្រាបាទ40មួយចុងស្លាបព្រាម្រេចបន្តិចអំបិលបន្តិចណាមកចង់មកចិតពេញខ្ចងមកចង់រ៉ាព្រាហើយនឹងខ្ទឹមសអ៊ីវក្លាសាប់ទីយ៉ាយើងកូរលាយវាសពThank you.
ាត់មកតាគួរយើងយកវាមកកាត់ជា2ហើយយើងពុះវាពាក់កណ្ដាលពូវាចង់ហើយអឺសាច់ចិញ្ច្រាំយើងរៀបគ្រឿងហើយណាយកវាមកដាក់ពីលើចាហើយស្លឹកកឆាយនេះយើងស្រុះទឹកក្តៅវាឲ្យទន់ណាណាយកវាមកចោចងវាពាក់កណ្ដាលចឹងណាមកពិសេសអត់ព្រមយកតងផងអើយ៉ាងប្រឡោះហ្នឹងនេះយកមកអាផ្ទះគេកោភ្លាមភ្លាមជីអត់ភ្លាមភ្លាមអានោះប៉ុនសិតតាអាមកអាឆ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 ្អិនហើយយើងដាក់ទឹកស្អៀវពីរឡប់រៀលសាសអត់ចាញ់គឺកសោកាទីបានមកចំណុចព្រះក្នុងរិទ្ធ
សរតមកយើងដាក់តាគួយើងហុំមួយសាច់ជ្រូកច្រាមដាក់វាស្ងោរឆ្អិននឹងសាច់ជ្រូកចិញ្ច្រាំដែលយើងធ្វើសាល់យើងដាក់មកតោះមកយើងគ្របវាឲ្យវាឆ្អិនសិនអឺមកពេលឆ្អិនហើយយើងដាក់ផ្សិតចូលសុបនងយើងញ៉ាំមួយគីមឈីឆាញ៉ាំមួយបាយតែបបៀបមកយើងដាក់គីមឈីជាមួយឆ្កាពេលពុះហើយឆ្អិនរួចជាការស្រេចអកូនច្រាសុបតៅហ៊ូជាមួយនឹងសាច់ជ្រូកចិញ្ច្រាំងាយងាយតាឆ្ងាញ់អូបាត់កេតាតាប់មកយើងដាក់លឹកខ្ទឹមពីលើដាំបាច់ឆាទៅជិះស្រេចអរគុណច្រើន